ការប្រកួតបាល់ទាត់ Cambodian League Nari ឆ្នាំ2024-25ក្រុមបាល់ទាត់នារីខ្លាំងប្រចាំតំបន់នីមួយនីមួយក្នុងប្រទេសកម្ពុជាត្រូវប៉ះគ្នាដើម្បីប្រជែងយកលេខ1ដោយ10ក្រុមនោះមានដូចជាក្លឹបបាល់ទាត់ Phuket មន្ទីរអយុធខេត្តកំពង់ឆ្នាំងក្លឹបបាល់ទាត់ភ្នំពេញ Ground ក្លឹបបាល់ទាត់ Naga World សាលខេត្តបាត់ដំបងក្លឹបបាល់ទាត់សៀមរាបក្លឹបបាល់ទាត់ព្រះខ័នរាជស្វាយរៀងសមាគមកីឡាខេត្តកំពង់ធំសមាគមក្លឹបបាល់ទាត់មីស្ទ័រលេងក្លឹបបាល់ទាត់វិសាខាសប្តាហ៍ទី1ថ្ងៃសៅរ៍17សីហាឆ្នាំ2024ចាប់ផ្ដើមពីក្រុមនារីសង្គ្រោះហមភ្នំពេញ Ground ត្រូវបើកទ្វារកីឡាស្ថាន OSN រាជធានីភ្នំពេញស្វាគមន៍ក្រុមភ្ញៀវនាគមាសដងទន្លេមេគង្គ Naga World ការប្រកួតនេះតើក្រុមណាមួយគឺអ្នកដណ្ដើមបាន3ពិន្ទុដំបូងគេមិនពាក់ព័ន្ធនឹងសម្រស់មានសភាពខ្លាំងប៉ុណ្ណោះទើបអាចយកឈ្នះគូប្រកួតបានសាយផ្ទាល់នៅលើកញ្ចក់ទូរទស្សន៍ប៉ុស្តិ៍លេខ5ទាំងក្នុងផេក Facebook និង YouTube ផ្លូវការ TV5 Cambodia ចូលកម្មវិធីនៅវេលាម៉ោង 15:15 នាទីចាប់តាម Kick Off នៅវេលាម៉ោង 15:30 នាទី